ប្រិមត្តជាទីមេត្រីនេះគឺជាគម្ពូលសត្វពស់ទាំង4ប្រភេទដែលធំបំផុតនៅលើពិភពលោកពស់គឺជាពពួកសត្វល្មុនដែលជាច្រើនមិនពឹសនិងអាចបង្កគ្រោះថ្នាក់ទៅដល់មនុស្សបានយ៉ាងងាយដែលធ្វើឲ្យមនុស្សគ្រប់គ្នាមានភាពខ្លាចរអអានិងសត្វប្រភេទនេះណាសត្វពស់មានច្រើនប្រភេទនិងមានទំហំខុសៗគ្នាផងដែរដូច្នេះហើយតើពស់ណាខ្លះដែលមានទំហំធំជាងគេនៅលើពិភពលោកទី1ប្រភេទពស់ទីតានណូបា ពូឆ្លានប្រភេទនេះមានដើមកំណត់នៅអាមេរិកខាងត្បូងដែលមានអាយុកាល60លានឆ្នាំមុននិងមានប្រវែង13ម៉ែត្រទម្ងន់1130គីឡូក្រាមទី2ប្រភេទពូ Palaeolithic Colossus គឺជាពូសមុតបុរាណដែលក្រូបដល់10ជាន់នៅក្នុងអាហ្វ្រិកខាងជើងកាលពី1000លានឆ្នាំមុននិងមានប្រវែង12ម៉ែត្រទី3ប្រភេទ Gigantopithecus <laughs> Gastinini គឺជាប្រភេទសັດដទុំចម្លែកមួយរស់នៅ40លានឆ្នាំមុនអ្នកស្រាវជ្រាវប៉ាន់ស្មានថាវាមានប្រវែងរាងកាយពី7ទៅ10ម៉ែត្រនៅវិជាសាស្រ្តមករកឃើញថា Giganthopithecus មានតំណាក់តំណងជាមួយពស់យកផុតពូជមួយទៀតគឺពស់មេតសូនៅក្នុងប្រទេសឥណ្ឌាដែលបង្ហាញថាពស់យកនេះធ្លាប់ត្រូវបានចៃច່າຍយ៉ាងទូលំទូលាយនៅទូទាំងអាស៊ីទី4ពស់អນາខុនដា យោងតាមស៊ុនសັດជាតិនិងវិជាស្ថាន Smithsonan បានឲ្យដឹងថាពស់ថ្លាន់ Anaconda ត្រូវបានគេប្រទះឃើញនៅក្នុងព្រៃ Amazon ដែលមានប្រវែង9ម៉ែត្រនិងមានទម្ងន់399គីឡូក្រាមចា៎នេះគឺជាប្រភេទស្ដេចពស់ធំបំផុតនៅលើពិភពលោកកាលពីអំឡុងតាំងពីប្រវត្តិសាស្ត្រមកដែលគេបានរកឃើញផូស៊ីលនិងជាប្រភេទក្រុងឆ្អឹងគេសិក្សាអំពីទំហុំវីលពួកទាំងបួននេះគឺធំបំផុតនៅលើពិភពលោក ជាអរគុណច្រើនព្រមទាំងអស់គ្នាដែលទទួលក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា